គឺទុំលក់មួយថ្ងៃហ្នឹងទៀតស្អែកឲ្យបងឯងហើយ ឲ្យច្បាស់ស្អែកចា ចា អ៊ំសុំស្អែកអូន ស្អែកម្នាក់ទៀតដែរ ស្អែកអូនស្អែក ហើយវាអាម៉េចថ្ងៃហ្នឹងស្អែកស្អែករត់មាត់គ្រប់គ្នាអញ្ចឹង ស្អែកអូនស្អែកស្អែក ស្អែកទៀត ស្អែកបានហើយ វាអាម៉េចណាត់គ្នានិយាយហ៎ចូលមិនក្អកឲ្យហើយចាំវយវាព្រោះណាស់ទៅហា អូនខាងចង់ប្រាប់ឯងទេប្រាប់ឯងទៅនេះឲ្យគេខ្លួនឯងប្រាប់បងឯងចឹងតែបងចង់ឲ្យបងដឹងពីបញ្ហា អញមិនចង់ដឹងទេតិចទៀតអញទៅដល់ឡើយហើយ ស្អែកឯងបងយល់អារម្មណ៍បងខាងឯងទេឯងចូលមកដល់ឆ្នាំ2023អូនឆ្នាំ2023 មិនបាច់រៀបរាប់ជីវប្រវត្តិប្រាប់ខ្ញុំទេខ្ញុំមិនចង់ដឹងទេការមកខ្ចីលុយឯងឯងគ្មានបានសម្ភារមួយម៉ាត់ដល់តែពេលសងលុយឯងវិញរៀបរាប់អស់ហើយជីវប្រវត្តិអីប្រពន្ធអហេម៉ងម៉ងមកចៃលុយ បងគេសុំស្អែកទេបង ស្អែកទៀតអា គឺទុំលក់មួយថ្ងៃហ្នឹងទៀតស្អែកឲ្យបងឯងហើយ ឲ្យច្បាស់ស្អែកចា ចាហើយស្អែកបងមិនមកទេចាំខ្ញុំបាញ់ទៅ អើអមមកចៃលុយខ្ញុំ អើយអ៊ំសុំស្អែកអូន ស្អែកម្នាក់ទៀតដែរ អ៊ំលក់មួយថ្ងៃនោះទៀតបានទេអូន ឲ្យច្បាស់ស្អែកចាប្រយ័ត្នផ្អើលជាមួយខ្ញុំ អើប៉ុន្តែស្អែកបែកមកចាំមកបាញ់ទៅ បាទ មិនក្តៅចង្អុលឲ្យទៅដេកផ្ទះអត់ទេ ចែមកចៃលុយខ្ញុំ ស្អែកអូនស្អែក ហើយវាអាម៉េចថ្ងៃហ្នឹងស្អែកស្អែករត់មាត់គ្រប់គ្នាអញ្ចឹង អូនមួយកូនឈឺ កូនហ្នឹងមួយខែ30ថ្ងៃខ្ញុំឃើញតែបាត់កៅអីអញ្ចឹងរាល់ថ្ងៃ ស្អែកអូនស្អែកទេ ស្អែកចាឲ្យច្បាស់ជាមួយខ្ញុំប្រយ័ត្នខ្ចាយទូកញ្ចក់ហ្នឹង ចាំចែកបាច់ឲ្យអូនណា ឲ្យច្បាស់ហា ចា បងមកចៃលុយខ្ញុំអត់ឃើញបាញ់ទៅអញ្ចឹង ស្អែកអូនស្អែកស្អែក ស្អែកទៀត ស្អែកបានហើយ វាអាម៉េចណាត់គ្នានិយាយហ៎ ណាត់គ្នានិយាយមកអូន មកជួពេញផ្សារហ្នឹងស្អែកទាំងអស់គ្នា ស្អែកអូនស្អែកថ្ងៃហ្នឹងទៅបងថ្លៃហាងថ្លៃផ្ទះគេអូន ឲ្យច្បាស់ស្អែកចា ស្អែកបងបាញ់ទៅមិនមកទេ ប្រយ័ត្នផ្អាហាងបាយ ស្អែកបងបាញ់ទៅ បាទស្អែក ស្អែក មកចៃយាយលុយស្មានណាបានបាញ់មកអឺអឺ ចាំមិនល្ងាចអូន អូយចូលមិនក្អកឲ្យហើយចាំវយវាព្រោះណាស់ទៅហាអេអូយក្អកអីក្អកទៅនិយាយរឿងលុយនេះហឹមអត់អីទេយាយឯងតិចទៀតទៅដាក់ឲ្យបាត់ក្អកហ្មង នៅមានលក់បន្លែមួយទៀតនិយាយលុយមកចៃស្មានណាបាត់បាញ់ឲ្យអញស៊ីនហើយអត់រីផ្លាយទៀតណោះអញតែទៅម្ដងចាំមើលមិនវិញចូលហើយមកហើយលុយអញដល់ថ្ងៃអញឆាតទៅស៊ីនហើយអត់រីផ្លាយទៀតគិតម៉េច អូនខាងចង់ប្រាប់ឯងទេប្រាប់ឯងទៅនេះឲ្យគេខ្លួនឯងប្រាប់បងឯងចឹង អឺ តែបន្ទុកទៀតក៏គ្មានប្រយោជន៍ដែរ អា ប្តីខ្ញុំរត់ចោលខ្ញុំមួយខែជាងឯតាបង អឺ និយាយទៅវាទុកតែបំណុលឲ្យខ្ញុំ អឺ គ្រប់សពបែបយ៉ាងខ្ញុំរ៉ាប់រងទាំងអស់កូនជឿផងបងតានាគារផងទៅឲ្យម៉ែខ្ចីលុយជំនួសទៀតសុំទិញងាប់4 10ក្បាលខ្ញុំលក់មិនសូវដាច់ខ្ញុំទៅមានលុយសងគេទេ កុំរៀបរាប់ប្រាប់អញអញអត់ចង់ស្ដាប់ទេសងតលុយអញមក អូនមិនមែនរៀបរាប់ទេបងតែបងចង់ឲ្យបងដឹងពីបញ្ហា អញមិនចង់ដឹងទេតិចទៀតអញទៅដល់ឡើយហើយនៅអាលក់បាយមួយទៀតតាខ្ចីអូយបងមិនឲ្យឯងពិបាកទេបាយបងលក់ដាច់ណាតែតានឹងម្ដងអាឡូបងមកចៃលុយខ្ញុំដល់ថ្ងៃហើយ អូនអូនអូនបងដឹងណាបងបងបងអ្នកខ្ចីខ្លួនឯងបងយល់អារម្មណ៍បងខាងខ្លួនឯងទេឯងទី ជាបងមកក្រោយមិនក៏បងមិនខឹងដែរណាជាអ្នកចៃបងជាកូនណល់អូនឯងមកចាំណល់បងមានតែសុំទោសអូនតែបងចង់ឲ្យអូនចង់ឲ្យអូនអូនស្អាតជាជាណាស្អាតវរាបងអូនតែមនុស្សបងនេះដែលធ្លាប់មានបញ្ហាដែលធ្លាប់បងប្រាប់បងប្អូនណាអូនបងស្អាត10ឆ្នាំហើយអូនបងទៅរបស់បងណាអ្នកណាមិនស្គាល់អាណយលបាយអូនស៊ូគេណាអាណយលបាយដែលថោកដែលឲ្យគេមកទៀមកទៀក្រោយចឹងអត់អូនណាពីមុនបងមកសានឹងមុនអូនបងមកនៅសានឹងឆ្នាំដំបូងឆ្នាំ2019បងបោះដុំអីវ៉ាន់ប៉ុណ្ណាអូនអីវ៉ាន់ប៉ុណ្ណាថាអីអូនណាចឹងបានថាជីវិតមនុស្សមើលឃើញទៅឡើងឲ្យចុះមើលឃើញទេឆ្នាំ2020កូវីដមកដល់អូនជីវិតបងធ្លាក់ក្រឹប អើយ ធ្លាក់ក្រឹបអញ្ចឹងជីវិតបង2020បងគិតថាឆ្នាំ2021អាកូវីដលើកទី1ចប់ហើយបងគិតថាជីវិតបងនឹងងើបប្រសើរឡើងវិញហើយកូវីដលើកទី2មកវិញមកក្រឹបមកមកក្តាំងទៀតបងចាប់ដើមមានបញ្ហាអេរ៉ាញ់វត្ថុនឹងបងនិយាយពីជីវប្រវត្តិនៃពីឆ្នាំ2022ឆ្នាំ2024 22បងធានាលុយឲ្យចដូនមួយអូនណាបងធានាលុយឲ្យចដូនមួយគេអត់គេបងគេរត់ចោលស្រុកបាទីធ្លាក់មកលើបង30000ដុល្លារអូនទៅស៊ូណាទៅស៊ូភូមិគ្រប់បងនៅស្រុកណាត់បងមេសាងព្រៃវែងចូលមកដល់ឆ្នាំ2023អូនឆ្នាំ2023 មិនបាច់រៀបរាប់ជីវប្រវត្តិប្រាប់ខ្ញុំទេខ្ញុំមិនចង់ដឹងទេខ្ញុំចង់បានតែលុយខ្ញុំតិចទៀតខ្ញុំទៅដក បងបងចង់ឲ្យអូនដឹងថាបងមានបញ្ហាថាអីថាប្រវត្តិបងអីមិន មិនបាច់ទេតិចទៀតខ្ញុំទៅដល់ហើយអត់ស្ដាប់ទេបានហើយតិចទៀតខ្ញុំទៅដល់ អូនអូន អីមានគ្រប់បែបណោះចាំមើលអញទៅដល់ដឹងហើយអាហ៊ីម៉ាំងម៉ាំង អូចែនេះម៉ាស់ប៉ោះប៉ុនប៉ាងហ៎គេដឹកមកដល់ហើយ ហើយម៉ានអូន 4ដុល្លារហ្នឹងចែ អាកែថា6អី អូគេចោះតម្លៃចុងឆ្នាំហ្មង អូ ហើយចែងទៅដល់ផ្ទះឆ្លៀតបាត់ហ៎យើងលក់ក្រោមថ្ងៃក្រោមឆាត់ចឹងណាចែងមើលដៃហើយនឹងមុខហ៎ខុសគ្នាដាច់ហ្មងទៅដល់ផ្ទះចែងយកមកឡើងដាក់ផ្លាស្ទិកឲ្យត្រជាក់បិទតែ15នាទីទេដូចសាក់ថ្មឲ្យមុខចឹង ចាំមើលទៅផ្ទះវិញចាំបាត់មើលចឹង ចាព្យាយាមបិទលាបអីក៏ចូលលាបអីក៏ត្រូវដែរ នេះលុយឲ្យអូន ចាមុខយើងតែត្រូវថ្ងៃត្រូវក្តៅរាល់ថ្ងៃលាបអីក៏លែងត្រូវលែងចូលដែរចាចែងព្យាយាមបិទម៉ាស់ហ្វុនហ្វាងហ្នឹងល្អប្រើណាស់ហើយហ្វុនហ្វាងហ្នឹងមិនមែនត្រឹមតែល្អតែម៉ាស់ហ្នឹងទេថ្នាំបិទស្មិញហ្វុនហ្វាងក៏ល្អប្រើដែរនិយាយទៅហ្វុនហ្វាងស្អីក៏ល្អដែរចាអូមានតែกระดาษ5000ចែអត់ញោម1000វិញ ជុំគ្នាល្មមវើយរាប់ទៅលុយឲ្យអញមកមិនបាច់រៀបរាប់ពីខ្សែជីវិតប្តីប្រពន្ធប្រាប់អញទេអញអត់ចង់ដឹងទេ សុំស្អែកមួយថ្ងៃទៀតទៅបង ខ្ញុំសុំស្អែកដែរ ស្អែកទៀត ស្អែកបើខ្ញុំអត់ឲ្យបែងមកបញ្ចោខ្ញុំនៅកន្លែងលក់មក ឲ្យច្បាស់អញទុកពេលឲ្យស្អែកមួយថ្ងៃទៀតណា ចា ប្រយ័ត្នអញបញ្ចោលយាយរាប់លុយមកកុំក្អកបើក្អកទៅពេទ្យបងលក់បាយក៏អញ្ចឹងដែររាប់តែលុយឲ្យខ្ញុំមកមិនបាច់រៀបរាប់ជីវប្រវត្តិបងឯងប្រាប់ខ្ញុំទេខ្ញុំអត់ចង់ស្ដាប់ទេបើចង់រៀបរាប់ណប៉ុស្តិ៍ទទួលបានមានអ្នកមើលបានមានអ្នកស្ដាប់ហេម៉ងម៉ងការមកខ្ចីលុយឯងឯងគ្មានបានសម្ភារមួយម៉ាត់ដល់តែពេលសងលុយឯងវិញរៀបរាប់អស់ហើយជីវប្រវត្តិប្តីប្រពន្ធអាហេម៉ងម៉ង